الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم أفلم يسيروا في الأرض فينظروا كيف كان عاقبة الذين من قبلهم دمر الله عليهم وللكافرين أمثالها ذلك بأن الله مولى الذين آمنوا وأن الكافرين لا مولى لهم يمتع تفسير القرآن كنون سورة محمد في آيات الإضاف الله سبحانه وتعالى بان ممتولتها فلم يسيروا في الأرض فينظروا كيف كان عاقبة الذين من قبلهم دمر الله عليهم وللكافرين أمثالها من تهاتان تنلاي دكات بارسايد الله بارسايد رسول من تيو جمبو الله من تيو جمبو رسول ربا الله سبحانه وتعالى كات من بان فرمنا نلو بان ديني هاي كات في ندمر تهاتا لا تفا چون كراي ربا نتنلاي دال بمبين من فوقانو يان دو مدد دمر الله عليهم نتنو كي تربان الله سبحانه وتعالى وقلان كوكي أه وللكافرين أمثالها حين تنلاي دال جنة كافر نكرب سميكال نكرب تي كلاين كي بوكات نن مين لأكنا دو نتنو مي تا بوكات من كيت شنعي في نت دال الله سبحانه وتعالى وقلان يروج نتي جنة نكنا ويدني الله سبحانه وتعالى تين أرام نه تغلاي دار بيشان نع رسول رب الله سبحانه وتعالى إيكوت بينت ميل تاتا لا تفال رب نه دار بيشان نع الله بيشان رسول يان دوي مدد بسن با بوكي يوك ميرين في أواي دبان كلام فت هاي دمي كت دمي بيشان نا وين أقدار فا بيجاز من بوكوت بتركا دار بوكوت من كت من بيشان نا من أبى ដែលការឡើងជាមួយពួកគាត់ជាងពួកគាត់ក៏ប្រឈមនឹងអាសាបរបស់អាឡោះស្វាមតាឡាដែរហើយការពមៀនរបស់អាឡោះស្វាមតាឡាថាវលិលកាហ្វេរីនអំសាលូហាសម្រាប់អ្នកដែលកាហ្វេរទាំងឡាយគ្រប់សម័យកាលគ្រប់ទីកន្លែងគឺដូចគ្នានោះដែរមានន័យថាពួកគាត់អាចប្រឈមនឹងអាសាពីអាឡោះស្វាមតាឡាដូចអ្នកជំនន់មុនដែរដាលីកាប៊ីអិនណាឡោះមូលលាឌីនអាមនុ وأن الكافرين لا مولى لهم الله بام جاء براب تانو كي دوسا الله سبحانه وتعالى كي جي نا دال جوي نا تنلاي دامين إيمان جبو الله سبحانه وتعالى حي نا كافر تنلاي كي كمين نانا منا جوي بو كينو تي مني تانا كاي كيامات نا كافر تنلاي كي أدمين نا دال آج جوي بو كات بانو تي كراي بي عذاب الله سبحانه وتعالى ដែលនៅជាប់ជាប្រចាំជាមួយនឹងរាងកាយរបស់ពួកគាត់គឺពួកគាត់គ្មានអ្វីដែលអាចជួយពួកគាត់សម្រាលពីអាសាបរបស់អាឡោះស្មានតាឡាបាននោះទេចឹងនៅក្នុងអាយ៉ាតនេះវាជាប្រាប់យ៉ាងច្បាស់ថាអាឡោះស្មានតាឡាគឺជាអ្នកថែរក្សាការពារអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាពួកអាឡោះស៊ុបហានាហូវតាឡានៅ សមរភូមិមហុតនៅក្នុងហាឌីសសាហីមួយដែលរីកាដោយអ៊ីម៉ាមអ៊ុលប៊ូខារីរ៉ៃម៉ាហ៊ុលឡោះនៅក្នុងសមរភូមិមហុតក្រោយពេលដែលអ៊ីស្លាមទទួលបរាជ័យនៅក្នុងសមរភូមិនេះដោយសារការល្មើសនៅបទបញ្ជាមួយរបស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហិសសាឡាមពីសំណាក់ក្រុមតូចមួយនៃទីហាន របស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហិសសាឡាមជាមូលហេតុនាំឲ្យពួកគាត់បរាជ័យក្រោយពេលដែលបរាជ័យអបូសុហ្វយ៉ានក៏ស្រែកហៅទៅកាន់អ្នកដែលមានអ៊ីម៉ានទៅជាមួយអាឡោះស៊ុបហានវតាឡាថាអ្វីលកោមីមូហាំម៉ាត់មានថានៅក្នុងក្រុមដែលនៅរួមមានមូហាំម៉ាត់ឬអត់មានថាគាត់គិតថានប៊ីយ៉ាមូហាំម៉ាត់សល្លឡោះអាឡៃហិសសាឡាមគឺស្លាប់ហើយនៅក្នុងសមរភូមិនោះអបូសុហ្វយ៉ាននៅក្នុងថ្ងៃនោះគាត់ថត់នៅក្នុងភា
ហើយគាត់ជាអ្នកដឹកនាំទាហានមុស្លីមគីនពីមក្កាមកគាត់និយាយថាអ្វីលកោមីមូហាំម៉ាត់3មរ៉ាត់ចំនួន3ដង
មានថាតើក្នុងក្រុមនោះមានមូហាម៉ាត់ឬទេពេលនោះនប៊ីសាឡឡាហ៍អ៊ីសឡាមបានហាមគាត់សាហ្បាតមិនឲ្យឆ្លើយតបទេមានថានៅស្ងៀមព្រោះថានប៊ីនិងសាហ្បាតគឺកំពុងតែលាក់ខ្លួនសុំមកលក្រមកនិយាយថាអភិលកោមីអ៊ីប្នូអប៊ីកូហាហ្វាមានថានៅក្នុងក្រុមនេះមានកូនប្រុសរបស់អប៊ូកូហាហ្វារីទេមានថាកូនប្រុសអប៊ូកូហាហ្វាក៏ចង់សម្ដៅលើអប៊ូបកររសិទ្ធិដែលជាសាហ្បាតនប៊ីក៏ថាតើក្នុងក្រុមដែលនៅរស់នេះមានកូនប្រុសរបស់អប៊ូកូហាហ្វាឬអត់មានថាមានអប៊ូបកឬអត់ចំនួន3ដងហើយក៏មានការឆ្លើយតបដែរនប៊ីអត់ឲ្យឆ្លើយតបទេសុំមកលអភិលកោមីអ៊ីប្នុលខតាបអប៊ូសាហ្វានក៏និយាយជាលើកទី3ស្រ័យហៅថាតើនៅក្នុងក្រុមនេះមានកូនប្រុសរបស់អលខតាបឬទេមានន័យថាមានអ៊ុមរអ៊ីប្នុលខតាបឬទេដែលជាសាហ្បាតដូចឆ្នាំម្នាក់របស់រ៉ាស៊ូលឡោះសាឡាឡាហ៊ីវ៉ាសសឡាមតែក្នុងក្រុមមានអ៊ុមរប៊ីនអល់ខតាបរីចំនួន3ដងក្រោយមកគាត់ក៏អត់ឃើញមានការឆ្លើយតបគាត់ក៏វិលត្រឡប់ទៅកាន់ក្រុមរបស់គាត់វិញហើយគាត់និយាយថាអមហាអ៊ូឡាហ្វាកតគូទីលូអប៊ូសាហ្វានក៏និយាយថាអ្នកទាំង3អ្នកនោះគឺត្រូវគេសម្លាប់ហើយនៅក្នុងសមរភូមិមានន័យថាគាត់ប្រកាសថានារីយើងមុហម្មាត់សាឡាឡាហ៊ីវ៉ាសសឡាមហើយនៅសាបាតទាំងពីររបស់គាត់គឺអប៊ូបកាហើយនៅអ៊ុមាររ៉ាឌីឡោះអានហ៊ូម៉ាគឺស្លាប់ហើយទើបអត់មានការឆ្លើយតបទៅពេលនោះអ៊ុមារប៊ីនខតាបរ៉ាឌីឡោះអានហ៊ូគាត់ទ្រាំអត់បានគាត់ក៏ឆ្លើយតបនៅក្នុងពេលនោះថាកាដាបតាវ៉ាល់ឡាហ៊ីអាឌូវ៉ាល់ឡាហ៍មានន័យថាអ្នកកុហកហើយអោអ្នកដែលជាសត្រូវរបស់អល់ឡាហ៍មានន័យថាគាត់ប្រាប់ក្រុមរបស់គាត់ថាម៉េចគាត់ប្រកាសប្រាប់ទីហ៊ានរបស់គាត់ថានប៊ីអប៊ូបកាហើយនៅអ៊ុមរស្លាប់ហើយពេលនោះអ៊ុមរក៏ឆ្លើយតបថាអ្នកគឺបានភូតកុហកហើយអោអ្នកដែលជាសត្រូវរបស់អល់ឡាហ៍អ៊ីណលឡាឌីណអាដាតតាលាអះយ៉ាគុលហុំគាត់ប្រកាសណាស់អ្នកដែលអ្នករាប់ឈ្មោះពួកគេអ្វីមិញគឺនៅរស់ទាំងអស់មានន័យថាអ៊ុមរបានឆ្លើយតបទៅកាន់អប៊ូសាហ្វយ៉ានថាអ្នកទាំង3អ្នកដែលអ្នករាប់ឈ្មោះនោះគឺនៅរស់ទាំងអស់ជាងពេលនោះអប៊ូសាហ្វយ៉ានគាត់បាននិយាយឆ្លើយតបវិញថាយោមុនប៊ីយោមីបាដកគាត់និយាយថាថ្ងៃនេះជាថ្ងៃដែលតបស្នងចំពោះថ្ងៃបាដកមានន័យថាជាថ្ងៃសងសឹកចំពោះការបរាជ័យនៅថ្ងៃបាដកគាត់និយាយថាពួកថាថ្ងៃសង្គ្រាមនៅបាដកអ្នកការពារទទួលបរាជ័យចឹងថ្ងៃសង្គ្រាមនៅអហុននេះពួកគាត់ឈ្នះវិញពួកគាត់និយាយថាថ្ងៃនេះគឺជាថ្ងៃសងសឹកសម្រាប់ថ្ងៃបាដរវលហារបូស៊ីយ៉ាលុនហើយគាត់និយាយថាសង្គ្រាមគឺបែបនោះឯងម្ដងអ្នកឯងឈ្នះហើយម្ដងយើងឈ្នះគាត់ចង់និយាយថាសាសនាអ៊ីស្លាមនេះគឺមិនជាសាសនាត្រឹមត្រូវទេសាសនាពួកគាត់ទេដែលត្រឹមត្រូវមិនមែនដោយសារអ៊ីស្លាមត្រឹមត្រូវទេទើបឈ្នះនៅបាដរព្រោះថាថ្ងៃនេះគាត់ឈ្នះដែរនៅអូហុតអញ្ចឹងគាត់និយាយថាសង្គ្រាមគឺបែបនោះឯងម្ដងយើងឈ្នះម្ដងគេគេឈ្នះអ៊ីនណាគុមសតាជីឌូណាហ្វីលកោមមុស្លាហ៍ឡាំអាមូរប៊ីហាវ៉ាឡាំតស៊ូនីអាប៊ូសាហ្វយ៉ានគាត់និយាយថាគាត់ប្រកាសណាពួកអ្នកនឹងឃើញនៅក្នុងក្រុមរបស់អ្នកគឺមានអ្នកដែលត្រូវគេកាត់អវយវៈមានថាអប៊ូសាហ្វយ៉ានក៏ប្រកាសក្រាបនប៊ីហើយនៅសាហ្បាតថានៅក្នុងចំណោមសាហ្បាតព្រោះថាសាហ្បាតខ្លះគឺស្រាប់សាហ៊ីតនៅក្នុងសមរភូមិមហុតមិនទាន់បានប្រមូលផ្ដុំទេដោយសារអ្នកអ៊ីស្លាមគឺពេលនោះគឺរត់ទៅកន្លែងដែលមានសុវត្ថិភាពព្រោះថាទាហានអ្នកមូស៊ីគីនគឺគាត់ឡោមព័ទ្ធជុំជិតអស់អញ្ចឹងអប៊ូសាហ្វយ៉ាននៅក្នុងចំណោមគ្នាគាត់គាត់និយាយថាគឺនឹងមានការកាត់អវយវៈនេះថាការខ្វេះភ្នែកការវះពោះសម្រាប់ទាហានអ៊ីស្លាមដែលបានស្លាប់មានថាជាការគម្រាមជាទង្វើខុសខើរបស់មូស៊ីគីននៅសម័យកាលនោះអប៊ូសាហ្វយ៉ានក៏ថាគាត់អត់ប្រើទេប៉ុន្តែគាត់ក៏អត់ខត់ដែរមានថាគាត់រិទ្ធិឲ្យគេធ្វើបែបនោះជាមួយអ្នកអ៊ីស្លាមដែលជាសត្រូវរបស់ពួកគាត់
Khana pe la jeung chi na islam yang mai neu knong samora phum ham khot dai khat al muslim ka kat ave ave satrai neu samora phum krao pe dal slap keu trai ban ham khot neu knong sasana islam patai chbu satrai veng keu pu khot at mean korop chbab nang ti ni ta pu khot anuvat chbab nang leu neak islam hai che srai neu knong samora phum uhot mean neak islam ka keu pu khot thveu ban nok veh pu skap nae mean ni ta chi tngua khou khau da keu thveu ជាមួយអ្នកអ៊ីស្លាមដែលចាញ់នៅសមរភូមិអ៊ូហុតហើយក្រោយមកអាប៊ូសុហ្វយ៉ានក៏និយាយថាអ៊ូឡូហ៊ូបលអ៊ូឡូហ៊ូបលមានន័យថាក៏ហ៊ូបលជាឈ្មោះរូបសំណាក់ក៏និយាយថាព្រះបកតរូបសំណាក់ដែលជាព្រះបកតហ៊ូបលនោះគឺហ៊ូបលនោះគឺគង់ពោះពេលនោះណាប៊ីសុសសាឡាមក៏មានសាសទៅកាន់សាបាថាអាឡាទូជីប៊ូលាហ៊ូហើយបានជាពួកអ្នកមិនឆ្លើយតបជាមួយអាប៊ូសុហ្វយ៉ានវិញកាលូយ៉ារ៉ាស៊ូលឡោះវ៉ាម៉ាណាកូលពេលនោះសាបាក៏មានសាសទៅកាន់រ៉ាស៊ូលឡោះសាសឡាមថាអារ៉ាស៊ូលឡោះតើពួកយើងឆ្លើយតបយ៉ាងដូចម្តេចកាលាកូលូអល់ឡោះអាឡាវ៉អាជលនប៊ីក៏ប្រាប់សាបាថាជួយពួកអ្នកឆ្លើយតបថាអល់ឡោះគឺខ្ពង់ខ្ពស់ជាងហើយអល់ឡោះគឺអំទេជាមានថាអល់ឡោះគង់គូជាងព្រះដែលគាត់គោរពពេលនោះអូសាភានក៏និយាយថាអិនណលណលអ៊ូសាវឡាអ៊ូសាលាគុំក៏និយាយថាពួកយើងមានព្រះរបស់យើងរូបសំណាករបស់ពួកយើងអ៊ូសាឆ្នៃពួកណាស់គ្មានព្រះទេក៏ចង់និយាយថារូបសំណាករបស់គាត់គោរពធ្វើជាព្រះជាម្ចាស់គឺមានព្រះរបស់ពួកគាត់មួយនោះឈ្មោះអ៊ូសាហើយក៏ថានៅឥស្លាមអត់មានអូសាជាព្រះរបស់ពួកគាត់ទេពេលនោះណាប៊ីសុសឡាមក៏និយាយទៅកាន់សាបាថាអាឡាទូជីប៊ូលាហ៊ូតើពួកអ្នកមិនឆ្លើយតបជាពួកគាត់ទេឬកាលូយ៉ារ៉ាស៊ូលឡោះវ៉ាម៉ាណាកូលម៉ាណាកូលតើយើងឆ្លើយតបយ៉ាងដូចម្តេចកាលាកូលូអល់ឡោះម៉ូឡាណាវ៉ាឡាម៉ូឡាលាគុំឆ្លើយតបទៅកាន់គាត់វិញថាអល់ឡោះគឺជាអ្នកជួយពួកយើងហើយពួកអ្នកវិញគឺអល់ឡោះស្វាឡាមិនជួយទេចឹងមានន័យថានៅថ្ងៃគីយ៉ាម៉ាត់ពេលដែលពួកអ្នកត្រូវអាសាបអល់ឡោះស្វាឡាអល់ឡោះមិនជួយពួកអ្នកទេចាំនៅក្នុងអាយ៉ាត់នេះអល់ឡោះបានមានបន្ទូលថាザលីកាប៊ីអានណាឡោះមោឡាលឡាឌីនអាម៉ានូវ៉ានណាលកាហ្វីរីនឡាមោឡាលាហ៊ុមអល់ឡោះស្វាឡាគឺជាអ្នកជួយដល់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស្វាឡាទាំងនៅក្នុងទុនយ៉ានិងនៅថ្ងៃអាខិរាតហើយអ្នកដែលកាហ្វីរគឺគ្មានអ្នកដែលជួយពួកគាត់នោះទេគ្មានអ្នកដែលជួយពួកគាត់នោះទេអ៊ីនណាឡោះយុដខ ਿਲ ុលឡាឌីនអាម៉ានូវអាមិលុសសាលីហាតជនណាតិនតជរីមិនតះទីអលអានហារវលឡាឌីនកាហ្វារូយតមតអ៊ូនវយ៉ាកូលូនកមាតាកូលុលអានអានវណ្ណារមសវលឡហុមឡប្រាប់ថាប៉ិនណាអឡាសុផានូតាឡានឹងបញ្ចូលអ្នកទាំងឡាយដែលមានអ៊ីម៉ានជាពួកអឡាហើយនឹងធ្វើនូវអាម៉ាសាលីទៅក្នុងឋានសួគ៌ដែលមានទន្លេជាច្រើនហូរពីក្រោមហើយចំណែកអ្នកដែលកាហ្វេរវិញគឺពួកគាត់រស់នៅក្នុងទុនយ៉ាសบายរីករាយនៅក្នុងទុនយ៉ាដោយពួកគាត់ទទួលទានអាហារដូចជាសត្វពាហនៈដែលទទួលទានអាហារវណ្ណារុមសវលឡហុមហើយភ្លើងនរកគឺជាទីកន្លែងសម្រាប់ពួកគេមានន័យថាអ្នកដែលកាហ្វេកិច្ចការសំខាន់សម្រាប់គាត់នៅក្នុងទុនយ៉ានេះគឺអលហ្វាមវលហ្វារ៉ាច់គឺប្រដាប់ភេទរបស់គាត់ហើយនឹងពោះរបស់គាត់មានន័យថាគាត់សំខាន់គឺហូបចុកហើយនឹងសាហវ៉ាការរស់នៅរបស់គាត់ក៏អកិតរឿងរ៉ាវក្រៅពីនឹងទីចំណែកអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុនណាឡាកិច្ចការសំខាន់របស់គាត់នៅក្នុងទុនយ៉ាគឺការធ្វើឲ្យអល់ឡោះស៊ុនណាឡារីដោពេញចិត្តជាមួយពួកគាត់កាធ្វើអល់ឡោះសូឡាពេញចិត្តជាមួយពួកគាត់ដែលជាលទ្ធផលគឺពួកគាត់នឹងទទួលបានការតបស្នងល្អពីអល់ឡោះសុផានូតាឡាគឺខាងសួរចំណែកអ្នកកាហ្វេគឺពួកគាត់អត់ផលទេចាំមានអូឡាម៉ាអ៊ីស្លាមគាត់បាននិយាយថាអលមូមីនូហ្វីឌុនយ៉ាយតាសវតមានន័យថាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគាត់រស់នៅក្នុងឌុនយ៉ាគឺគាត់សន្សំស្បៀងសន្សំអាម៉ាសាឡេសន្សំទង្វើល្អព្រោះថាគាត់រងចាំការតបស្នងពីអល់ឡោះនៅថ្ងៃអាខិរ៉ាតព្រោះឌុនយ៉ានេះដូចជារដូវកាល
ដាំដុះសម្រាប់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូតាឡាហើយអាខិរ៉ាគឺជារដូវកាលប្រមូលផលចឹងអ្នកដែលមានអ៊ីម៉ាននៅក្នុងទុនយ៉ាងគឺគាត់ខំដាំទង្វើល្អខំដាំអាមលសាលហើយខំធ្វើទង្វើផ្សេងផ្សេងវលមូណាហ្វីកូយតស៊ៃយ៉ានចំណែកមូណាហ្វីកវិញគឺគាត់ខំតុបតែងនៅក្នុងទុនយ៉ាងឲ្យមើលឃើញពីភាពល្អប្រសើររបស់ខ្លួនមានថាមូណាហ្វីកខាងផ្នែកអតិកតគាត់ក៏ការភាពដែរព្រោះតែគាត់តុបតែងនៅក្នុងទុនយ៉ាងគាត់ជាមួយអ្នកដែលមានអ៊ីម៉ានគាត់បង្ហាញប្រាប់គេថាគាត់ជាអ្នកដែលមានអ៊ីម៉ានគាត់នៅជាមួយអ្នកដែលកាហ្វេតគាត់ប្រាប់គេថាគាត់ជាអ្នកកាហ្វេតចឹងនេះជាស្ថានភាពអ្នកមូណាហ្វិកវលកាហ្វេរយតមតចំណាយអ្នកកាហ្វេតគឺគិតតែសบายរីករាយក្នុងទុនយ៉ាងបដអសន្ននឹងគាត់គិតតែរឿងអំណាចបុណ្យស័ក្តិគិតតែរឿងអាហារហូបចុកគិតតែរឿងចំណងតណ្ហារបស់ពួកគាត់អត់គិតរឿងដែលកើតឡើងក្រោយពេលក៏ស្លាប់ចាក់ចេញពីទុនយ៉ានេះទីចឹងមិននៅក្នុងអាយានេះអល់ឡោះប្រាប់ថាវលឌីណកាហ្វរូណកាហ្វេទាំងឡាយអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានតាឡាប្រឆាំងនឹងរ៉ាស៊ូលឡោះសល្លឡោះអាលៃសឡាមយតមតអ៊ូនក៏រស់នៅក្នុងទុនយ៉ានេះគឺគាត់គិតតែពីភាពសบายរីករាយបដាសន្ននឹងមានន័យថាកិច្ចការសំខាន់របស់គាត់តែរឿងរ៉ាវទុនយ៉ាទេគាត់អត់ខ្វល់លើរឿងរ៉ាវផ្សេងដូចជាសត្វពាហនៈដែលកិច្ចការសំខាន់របស់សត្វពាហនៈយ៉ាងម៉េចអាហាក្រោយពេលហូបគឺដេកក្រោយពេលស៊ីអាហារគឺដេកសត្វពាហនៈព្រឹកមកចេញរកអាហារពេលយប់ដេកនេះជាស្ថានភាពរបស់សត្វពាហនៈចំណែកអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសម្រាប់គឺអត់ទេមានន័យថាគាត់ប្រើប្រាស់ពេលវេលារបស់គាត់ទាំងយប់និងថ្ងៃគឺដើម្បីសន្សំស្បៀងព្រោះនេះជារដូវកាលដាំដុះប្រសិនបើមិនប្រញាប់ប្រញាល់នៅក្នុងការដាំដុះទេចុះបើរដូវកាលនេះកន្លងផុតនៅរដូវកាលប្រមូលផលសួរថាយើងមានអីប្រមូលផលពេលដែលចាក់ចេញពីទុនយ៉ាទៅដល់ថ្ងៃអាខិរ៉ាតជាពេលប្រមូលផលពីអ្វីដែលយើងធ្វើនៅក្នុងទុនយ៉ាចុះបើបុគ្គលម្នាក់ក៏មានដាំដុះនៅរដូវកាលគេដាំដុះក៏មានអ្វីនៅប្រមូលផលអញ្ចឹងចំណុចនេះជាបញ្ហាសម្រាប់អ្នកដែលកាហ្វេចឹងទៅអ្នកដែលកាហ្វេក្រៅពីក៏ស្លាប់គឺគ្មានអាមលអសសល់សម្រាប់គាត់ទេនៅក្នុងអង្គសហាយមួយនៅវិជ្ជាប្រាប់ថាទង្វើល្អរបស់អ្នកកាហ្វេអល់ឡោះសម្រាប់តបស្នងគាត់នៅក្នុងទុនយ៉ានេះទាំងអស់រហូតដល់ក្រៅពីក៏ស្លាប់គឺអត់មានអ្វីសសល់សម្រាប់គាត់ទេចំណែកអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសម្រាប់អល់ឡោះរក្សាទុកឲ្យគាត់នៅថ្ងៃអាខិរ៉ាតជាមួយនឹងការផ្ដល់រីស្គីឲ្យគាត់នៅក្នុងទុនយ៉ាទៅតាមអាម៉ាល់របស់គាត់ទៅតាមកម្រិតនៃអាម៉ាល់មរណីអ៊ីម៉ានហើយនៅអាម៉ាល់សាឡេះគាត់ចឹងអ្នកដែលមានអ៊ីម៉ានគឺគាត់នៅក្នុងទុនយ៉ានេះទទួលបានការតបស្នងល្អពីអល់ឡោះសម្រាប់ហើយនៅថ្ងៃអាខិរ៉ាតគឺការតបស្នងពេញលេញគាត់ទទួលបានទាំងទុនយ៉ានិងអាខិរ៉ាតចំណែកអ្នកដែលកាហ្វេអ្វីៗដែលគាត់មានគឺត្រឹមទុនយ៉ានេះប៉ុណ្ណោះក្រៅពីចាក់ចេញពីទុនយ៉ាគឺគាត់គ្មានអាម៉ាល់សាឡេះគ្មានអាម៉ាល់ល្អដើម្បីទទួលការតបស្នងពីអល់ឡោះសុផានូតាឡានូទីAllah banu mutawatha wa ka ayyin min qaryatin hiya ashad quwwatan min qaryatika allati akhrajatka ahlaknahum fala nasira lahum Allah prab tha ta khum srok pomman wa hai pi mun pu ne aw na dane makkah da bichang nang Allah bichang nang rasul ne mien trob kat tho bicharna ri ot ta mien khum srok pomman da Allah bplaing mun ne haiភូមិស្រុកទៅនោះយ៉ាងម៉េចអ្នកភូមិស្រុកទៅនោះគឺរឿងមមជាងពូណាអឡោះប្រាប់ថាតើមានភូមិស្រុកប៉ុន្មានហើយដែលអឡោះបានបំផ្លាញដល់អ្នកភូមិស្រុកនោះគឺរឿងមមជាងភូមិស្រុកដែលបានបណ្ដេញអ្នកអោមូហាំម៉ាត់អះឡកណាហុមហ្វាឡាណាស៊ីរ៉ាឡាហុមអឡោះប្រាប់ថាអឡោះបានបំផ្លាញពួកគេហើយមានអ្នកជួយពួកគេបាននោះទេក្រុមអាតក្រុមសមូតក្រុមផ្សេងផ្សេងនៅជាមួយមកកាចូលថានៅពេលដែលអល់ឡោះបំផ្លាញពួកគាត់តើមាននរណាអាចជួយបានចេះគ្មាននរណាម្នាក់អាចជួយបានទេអញ្ចឹងអល់ឡោះឲ្យអ្នកដែលប្រឆាំងនឹងនប៊ីនៅទីក្រុងមក្កាឲ្យពួកគាត់គិតឲ្យពួកគាត់ពិចារណាថាតើបើសំបីតែអ្នកដែលរឹងមាំជាពួកគាត់ក៏ត្រូវអល់ឡោះសម្រាប់បំផ្លាញបានចុះតម្រង់ពួកគាត់ដែលជាអ៊ុម្មាត់ដែលទន់ខ្សោយអញ្ចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះសម្រាប់ចូលរំលឹកពួកគាត់អាយមើលឃើញមានសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុផានូតាឡាចំណាប៊ីមូហាំម៉ាត់សល្លឡាមពេលដែលចាក់ចេញពីមក្កា
ទៅកាន់រូងភ្នំនៅយប់ដល់នប៊ីហ៊ីជ្រ៉ោះនប៊ីបានសម្លឹងមើលទឹកដីមក្កាហើយមានប្រសាសន៍ថាអិនតាអិនទីអហាប់ប៊ូប៊ីឡាឌីឡាអ៊ីឡឡោះវ៉ាហាប់ប៊ូប៊ីឡាឌីឡាអ៊ីឡៃមានន័យថាអោទឹកដីមក្កាអ្នកគឺជាទឹកដីជាទីស្រឡាញ់បំផុតរបស់អល់ឡោះទៅជាមួយអល់ឡោះហើយវាជាទឹកដីរបស់អល់ឡោះដែលជាទីស្រឡាញ់បំផុតសម្រាប់ខ្ញុំដែរ ولو ان المشركين لم يخرجوني لم اخرج منك នេះប្រាប់ថាបើសិនបើមិនដោយសារអ្នកមុស្រីគីនទាំងឡាយអ្នកធ្វើសេរីទាំងឡាយបណ្ដេញខ្ញុំទេគឺខ្ញុំនឹងមិនចាក់ចេញពីអ្នកទេនេះថានេះជាពាក្យពេចន៍ដែលបញ្ជាក់ពីហ្វាឌីឡាតរបស់ទឹកដីមក្កាដែលជាទឹកដីល្អប្រសើរដែលនប៊ីធ្វើសាស័យថាជាទឹកដីដែលអល់ឡោះស្រឡាញ់បំផុតជាទឹកដីដែលល្អប្រសើរបំផុតជាទឹកដីដែលនប៊ីស្រឡាញ់បំផុតនប៊ីប្រាប់ថាបើសិនបើមិនដោយសារកូរ៉េសដែលកាហ្វេណាមុស្គីននៅឡាយនៅទីក្រុងមក្កានេះរដ្ឋគាត់ចេញទេគឺគាត់នឹងមិនចាក់ចេញវិញទឹកដីមក្កាទេអហ្វមិនកានអាឡាបៃនាតិន មិន រ៉ាប់ប៊ីហ៊ី កាមិនស៊ូនលហ៊ូស៊ូអាម៉ាលីហ៊ី វ៉ាត់តាប៊ូអះវ៉ាអ៊ហ៊ុម អល់ឡោះប្រាប់ថាតើអ្នកដែលថត់នៅលើផុសតាងត្រឹមត្រូវពីម្ចាស់របស់គាត់ដូចជាអ្នកដែលត្រូវសេតានតបតាយលំអនៅអាមាលរបស់គាត់ឬទេហើយពួកគាត់តាមនៅចំណងតណ្ហាខ្លួនឯងឬទេមានន័យថាតើអ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានតាឡាត្រូវមានចំណេះដឹងត្រឹមត្រូវស្គាល់សាសនារបស់ខ្លួនច្បាស់លាស់អ៊ីបាដារបស់គាត់ធ្វើដោយមានចំណេះដឹងត្រឹមត្រូវដូចនឹងអ្នកដែលត្រូវបានអល់ឡោះស៊ុបហានបោះត្រាផ្ចិតនៅលើចិត្តរបស់ពួកគាត់ត្រូវពួកគាត់ពិការនៅក្នុងចិត្តភ្នែកមើលមិនឃើញប្រការត្រឹមត្រូវទេជាស្ដាប់មិនឮប្រការត្រឹមត្រូវហើយរស់នៅតាមតែចំណងតណ្ហាដែលគ្មានការសិកលបង្ហាញពីអល់ឡោះស្មានោះទេតែក្រុមទាំងពីរនេះដូចគ្នាឬអត់មានន័យថាមិនដូចគ្នាទេអ្នកដែលរស់នៅតាមតែចំណងតណ្ហាហើយអ្នកដែលរស់នៅតាមការណែនាំរបស់អល់ឡោះស្មានោះទេពីបារតទៅជាមួយអល់ឡោះប្រកបដោយចំណេះដឹងសួរថាដូចគ្នាឬអត់មិនដូចគ្នាទេអញ្ចឹងអល់ឡោះប្រាប់ថាទាំងពីរក្រុមនេះគឺមិនដូចគ្នាទេអ្នកដែលរស់នៅក្នុងទុនយាដោយថត់នៅលើផ្ោះតាងត្រឹមត្រូវថត់នៅលើសាសនាត្រឹមត្រូវពីបារតទៅជាមួយអល់ឡោះប្រកបដោយចំណេះដឹងត្រឹមត្រូវអញ្ចឹងមិនដូចនឹងអ្នកដែលធ្វើទង្វើដែលត្រូវសេតានតុបតែងលម្អហើយតាមតែចំណងបញ្ហាខ្លួនឯងនោះទេអញ្ចឹងបងប្អូនឃើញថានៅក្នុងសាសនាអ៊ីស្លាមសាសនានេះគឺជាវ៉ាហីមកពីអល់ឡោះស៊ុបហានោទឡាអញ្ចឹងចំណេះដឹងនៅក្នុងសាសនាអ៊ីស្លាមគឺអ្វីដែលអល់ឡោះមានបន្ទូលនៅក្នុងកូរ៉ានអ្វីដែលនប៊ីមានប្រសាសន៍នៅក្នុងហាឌីសនេះជាចំណេះដឹងនៅក្នុងសាសនាអ៊ីស្លាមចំណេះដឹងដែលតាមវ៉ានអ្វសូខ្លួនឯងយ៉ាងម៉េចគាត់អត់រកផ្ោះតាមនោះទេអ្វីដែលត្រូវចិត្តគាត់ក៏យកតាមអ្វីដែលមិនត្រូវចិត្តគឺគាត់បដិសេធអញ្ចឹងបន្តពេលដែលមានការខ្វាយយោបល់គ្នាអ្នកដែលមានអ៊ីម៉ានពិតប្រកបទៅជាមួយអល់ឡោះគឺសួររ៉ផតាមតើអល់ឡោះមានបន្ទូលយ៉ាងដូចម្ដេចនៅក្នុងកូរ៉ានតើនៅក្នុងសុនណាមានចែងយ៉ាងដូចម្ដេចចំណែកអ្នកដែលគ្មានអ៊ីម៉ានជាមួយអល់ឡោះសារពិតប្រកបមិនឲ្យតម្លៃវ៉ាហីដល់អល់ឡោះបញ្ចុះមកគឺគាត់សួររ៉គ្នាអ្នកនេះធ្វើយ៉ាងម៉េចអ្នកនោះធ្វើយ៉ាងម៉េចប្រទេសនេះធ្វើយ៉ាងម៉េចប្រទេសនោះធ្វើយ៉ាងម៉េចមានន័យថាគាត់មិនអើទៅពីលើកូរ៉ាននិងសុនណាដែលជាវ៉ាហីពីអឡាសវ៉ាដារ៉ាទីចាអឡាប្រាប់ថាអហ្វមិនកានអាឡាបៃនាតិមិនរ៉ាប់ប៊ីកាមិនស៊ូនលហ៊ូស៊ូអាម៉ាលីហ៊ីវ៉ាត់តាប៊ូអះវ៉ាហ៊ុមតើអ្នកដែលថត់នៅលើផ្ោះតាងត្រឹមត្រូវពីអឡាជាម្ចាស់របស់គាត់ដូចនឹងអ្នកដែលត្រូវសៃតានលំអអាម៉ាលរបស់គាត់ហើយក៏តាមតែវ៉ានុស៊ូខ្លួនឯងដូចឬអត់អត់ដូចទេទៅពីក្រុមនេះគឺមិនដូចគ្នាទេالله بعلم متوتيتها مثل الجنة التي وعد المتقون مثل الجنة التي وعد المتقون فيها أنهار من ماء غير آسن وأنهار من لبن لم يتغير طعمه وأنهار من خمر لذة للشاربين وأنهار من عسل مصفى ولهم فيها من كل الثمرات ومغفرة من ربهم كمن هو خالد في الناروسقوا ماء حميما فقطع امعاءهم الله ប្រាប់ទៀតថា
مثل الجنة التي وعد المتقون การเปรียบเทียบท่านซูดาเกสัญญาสำหรับนักข่าวพาจิบุอัลลอฮ์สัมเลมินิทัลักษณะสมบัติระบบท่านซูดาอัลลอฮ์สัญญาจิบุนักข่าวพาติจิบุอัลลอฮ์ได้อนุวัตม์กระทำบุกเกิดอัลลอฮ์ได้นั่งชีวิ่งปีประกาศอัลลอฮ์ฮัมคอดคืออัลลอฮ์สุภาโนตระนั่งประชดผู้กอดตะขนองท่านซูให้ในขนองท่านซูฟีฮะอันฮารุนมินมาอินไกรีอาซินในขนมทานซูก็มีนักตุ่มเละได้มันปลายคลันระบบเวียนอุติมีนิทาคลันเวียกระโอกระอมันปลายคลันระบบเวียนอุติวันฮารุนมินลาบานินลัมยะตะกัยร์ตามุวันฮารุนมินลาบานินลัมยะตะกัยร์ตามุตุ่มเละที่ปีในขนมทานซูคือตุ่มเละตักดักได้รู้ชีระบบเวียคือมันปลายปลุกมีนิทารู้ชีระบบเวียคือละอภาษาមានអជារូបស្ងាញ់ហើយមិនប្រែមិនធ្វើឲ្យអ្នកដែលវិសាវាគឺធុញទ្រាន់នោះទេវាន់ហារុនវាន់ហារុមមិនខំរិលលាតិលឆារីប៊ីនទន្លេទី3គឺទន្លេអំពិស្រាដែលមានរសជាតិឆ្ងាញ់សម្រាប់អ្នកដែលវិសាវាស្រានៅក្នុងសូរ្យាមិនធ្វើឲ្យស្វឹងទេមិនប៉ះពាល់សុខភាពទេវាមានអជារូបសម្រាប់អ្នកដែលវិសាវាផ្ដល់ផលប្រយោជន៍មនុស្សស្រានៅក្នុងដុនយ៉ាដែលធ្វើឲ្យអ្នកដែលទទួលទានវាជាក្បាលឬក៏ស្រវឹងឬក៏បាត់បង់ការគ្រប់គ្រងខ្លួនឯងទាំងស្រានៅក្នុងសូរ្យាអាឡោះសូឡាគឺអត់ទេមានថាមានតែផ្ដល់ភាពល្អប្រសើរវាន់ហារុមមិនអាសាលីមូសាហ្វាហើយនឹងទន្លេពីទឹកឃ្មុំដែលគ្មានកកដែលគ្មានភាពល្អហើយក៏គ្មានកកនៅក្នុងវាវាលហុំហ្វីហាមីនគុលលីសមារ៉ាតវមក្វីរ៉ាតុមីរ៉ាប៊ីហ៊ីមសម្រាប់អ្នកដែលមានអ៊ីម៉ានអ្នកដែលកោតខ្លាចជាមួយអល់ឡោះនៅក្នុងខាងសួគឺទទួលបានផ្លែឈើគ្រប់ប្រភេទដែលគាត់ចង់បានហើយនឹងការអភ័យទោសពីអល់ឡោះជាម្ចាស់របស់ពួកគេអល់ឡោះប្រាប់ថាតើស្ថានភាពណានឹងអ្នកដែលចូលក្នុងសួខាងសួអ្នកដែលស្ថិតនៅក្នុងខាងសួដែលទទួលបានអ្នកមកសពបែបយ៉ាងពីអល់ឡោះសម្រាប់នឹងដូចអ្នកដែលអមតៈនៅក្នុងខាងនរុដែលត្រូវគេឲ្យពួកគាត់ផឹកពីទឹកដែលក្តៅដែលពុះដល់កម្រិតកម្ពស់របស់វាធ្វើឲ្យពួកវារបស់គាត់កប៉ែរបស់ពួកគាត់រលីឬទេមានន័យថាដូចគ្នាឬអត់ទីគីម្ខាងដែលគាត់ថានៅក្នុងខាងសួរទទួលបានការផ្ដល់នៅភាពរីករាយសពបែបយ៉ាងហើយនឹងទីគីម្ខាងទៀតថានៅក្នុងឋានរុដែលត្រូវគេដុតត្រូវផឹកទឹកក្តៅដែលពុះធ្វើឲ្យរលីធ្វើឲ្យរលួយមាត់ហើយនឹងពូវៀនរួមជាមួយនឹងខ្លួនប្រាណរបស់គាត់សួរថាតើពីក្រមនឹងដូចគ្នាឬអត់អញ្ចឹងមិនដូចគ្នាទេស្ថានភាពអ្នកទាំងពីរក្រមនោះគឺមិនដូចគ្នានោះទេអញ្ចឹងករណីនេះអល់ឡោះសូឡាឲ្យយើងគិតឲ្យយើងពិចារណានៅក្នុងទុនយ៉ានេះគឺជាឱកាសសម្រាប់យើងនៅក្នុងការជ្រើសរើសផ្លូវដែលយើងត្រូវដើរតើយើងចង់ដើរទៅរកឋានសួគ៌ដែលជាកន្លែងដែលអល់ឡោះរីដកន្លែងដែលអល់ឡោះពេញចិត្តកន្លែងដែលអល់ឡោះសូឡាសន្យាតបស្នងល្អសប្បាយយ៉ាងឬក៏បកគលម្នាក់គាត់ចង់ដើរទៅរកឋានរុដែលត្រូវគេដុតគាត់ពីលើពីក្រោមពីឆ្វេងពីស្ដាំគេចាក់ទឹកពុះឲ្យគាត់ផឹកដែលធ្វើឲ្យមាត់របស់គាត់រលាកខ្លួនប្រាណគាត់រលួយសួរថាតើគាត់ចង់ជ្រើសរើសផ្លូវណាអញ្ចឹងមកសួរយើងឃើញថាបកគលគ្រប់រូបគាត់ចង់បានល្អមែនទេប៉ុន្តែមិនមែនសុទ្ធតែអ្នកដែលចង់បានល្អក៏ទទួលបានបុគ្គលល្អទេអញ្ចឹងបុគ្គលល្អមិនថាឡើងដោយសារត្រឹមតែការស្រមៃមួយមុខទេបើគាត់ចង់បានការតបស្នងល្អពីអល់ឡោះសូឡាគឺទៅអត់ធ្មត់ទ្រាំនៅលើផ្លូវទៅកាន់គោលដៅហ្នឹងប្រសិនបើគាត់មានការអត់ធ្មត់មានការតស៊ូមានការលះបង់នៅលើផ្លូវត្រឹមត្រូវនេះអញ្ចឹងគាត់ជាមិនផុតអំពីការដើរទៅរកផ្លូវឋានរូបរបស់អល់ឡោះសូឡាដែលអល់ឡោះបញ្ជាក់ប្រាប់ថានៅទីនោះគឺមានតែទឹកក្តៅមានតែភ្លើងមានតែទឹកក្តៅដែលធ្វើឲ្យគាត់វេទនានៅទីនោះប៉ុណ្ណោះសូមដុអាពីអល់ឡោះស្មានតលើឲ្យថែរក្សាយើងទាំងអស់គ្នាអំពីឋានៈរូបរបស់អល់ឡោះឲ្យយើងទាំងអស់គ្នាមានសុវត្ថិភាពអំពីឋានៈរូបរបស់អល់ឡោះស្មានតលើហើយសូមដុអាពីអល់ឡោះឲ្យបញ្ជួយយើងទាំងអស់គ្នាទៅក្នុងការរិះដល់ការពេញចិត្តពីអល់ឡោះស្មានតលើនិងទៅក្នុងឋានសួគ៌របស់អល់ឡោះស្មានតលើ Subhanakallahumma bihamdik ashhadu an la ilaha illa anta astaghfiruka wa atubu ilayk